កាន់តែទាន់សម័យជាមួយនឹងភាពឆ្លាតវៃដ៏សម្បូរបែបពី Mibro Watch GT។ នាឡិកាឆ្លាតវៃទាំងពីរនេះ Mibro បានបង្កើតឡើងយ៉ាងយកចិត្តទុកដាក់បំផុតចំណែកមួយនេះវិញ Mibro បានដាក់ថាពណ៌ silver ដែលយើងអាចមើលឃើញនៅខាងក្រៅជាក់ស្ដែងទៅវាមានពណ៌ប្រាក់សុទ្ធចំណែកឯតួនិងខ្សែផលិតពី stainless steel ដ៏ premium ដែលរចនាឡើងយ៉ាងប្រណិតមិនថាសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃឬចូលរួមកម្មវិធីនោះទេគឺស័ក្តិសមបំផុតមួយនេះ Mibro បានដាក់ថាពណ៌ខ្មៅ Trust Trend ដែលយើងអាចមើលឃើញនៅខាងក្រៅជាក់ស្ដែងទៅវាមានពណ៌ខ្មៅដិតតួផលិតពី stainless steel ខ្សែជាប្រភេទខ្សែស្បែកស្វិតមាំប្រើប្រាស់បានយូរល្អវាមានមុខងារ AI Voice Assistant ដែលអាចសួរព័ត៌មានទូទៅហើយឆ្លើយតបមកកាន់អ្នកវិញជាសារសំឡេងបានយ៉ាងច្បាស់ជាក់លាក់ស្រដៀងទៅនឹង ChatGPT ផងដែរមានមុខងារ AI Schedule Manager ដែលអាចកំណត់ការវិភាគនិងជូនដំណឹងដល់អ្នកប្រើប្រាស់បានយ៉ាងត្រឹមត្រូវតាមពេលវេលានិងជួយសម្រួលដល់ការងារប្រចាំថ្ងៃបានជាច្រើនថែមទៀតផងបន្ថែមជាមួយនឹងមុខងារ AI Watch Face សម្រាប់ generate watch face ជាច្រើនប្រភេទទៅតាមចំណង់ចំណូលចិត្តគ្រាន់តែប្រើប្រាស់មុខងារ AI Watch Face ដែលមាននៅក្នុងនាឡិកាស្រាប់មុខងារ Strava ល្អបំផុតសម្រាប់អ្នកចូលចិត្តហាត់ប្រាណងាយស្រួលចែករំលែកព័ត៌មាននៃការហាត់ប្រាណរបស់អ្នកទៅកាន់អ្នកដទៃបានផងដែរអេក្រង់មានទំហំ1.43អ៊ីងជាប្រភេទ HDD AMOLED display ដែលមានកម្រិតបង្ហាញពណ៌ដល់ទៅ16លានពណ៌មានពន្លឺដិតច្បាស់ត្រជាក់ភ្នែកទោះជាស្ថិតនៅក្រោមពន្លឺថ្ងៃក៏ដោយបច្ចេកវិទ្យាថ្មីដំណើរការដោយ Operation System ថ្មី Mibro Galaxy 2.0រួមនឹងល្បឿនអេក្រង់ដល់ទៅ 60 Hz ជួយឲ្យការចេញចូលកម្មវិធីកាន់តែរលូនជាងមុនសម្រាប់អ្នកដែលចូលចិត្តផ្សងព្រេងឡើងភ្នំឬបោះជំរំកាន់តែពិសេសជាមួយនាឡិកាមួយនេះព្រោះវាមានមុខងារតាមដានថ្ងៃលិចនិងថ្ងៃរះមុខងារបង្ហាញអាកាសធាតុមុខងារវាស់សម្ពាធខ្យល់និងរយៈកម្ពស់វាមានប្រព័ន្ធការពារជំរាបទឹកកម្រិតខ្ពស់ស្តង់ដារ 5 ATM អាចពាក់កាត់ភ្លៀងនិងហែលទឹកបានដោយគ្មានក្តីបារម្ភថាមពលថ្មធំអាចប្រើប្រាស់បានរហូតដល់ទៅ8ថ្ងៃនិង Basic Mode ដល់ទៅ20ថ្ងៃអាស្រ័យលើការប្រើប្រាស់ផ្ទាល់មុខងារវាស់ចង្វាក់បេះដូងវាស់កម្រិតអុកស៊ីហ្សែនក្នុងឈាមមុខងារវឹកហាត់ខ្យល់ដង្ហើមស្រូបដល់លំហូរឈាមក្នុងខ្លួនមុខងារតាមដានភាពតានតឹងមុខងារតន្ត្រីដែលអាចដើរតួនាទីជា music controller ក៏បាននិងអាច switch ឲ្យឮចម្រៀងនៅលើនាឡិកាក៏បានមាន flashlight ដែលយើងអាចផ្លាស់ប្ដូរពណ៌បាន4ពណ៌ផ្សេងគ្នាមុខងារតាមដានការគេងមុខងារគណនាលេខសម្រាប់បងបងដែលកំពុងស្វែងរកនាឡិកាឆ្លាតវៃចំនួនថ្មីប្រកបដោយភាពច្នៃប្រឌិតខ្ពស់មិនគួរមើលរំលង Mibro Watch GT នោះទេ។